សូមជូនរឿងសំឡេងប៉ែរាត្រីបើលក់ដាច់យ៉ាងហ្នឹងនេះតែយើងទៅរកចង្រិតពីណាលក់តន់ទៅម៉ែហើយកូនឯងចង់ធ្វើយ៉ាងម៉េចទៅកូនណែម៉ែថាកូនត្រូវហៅគ្នាប្រជុំរកដំណោះស្រាយភ្លាមទៅកុំឲ្យអាជីវកម្មរបស់កូនមានការរាំងស្ទះណាចាម៉ែកូនដឹងអីឥឡូវកូនទៅរកកេសរនឹងតែពីរសិនអញ្ចឹងម៉ែរកទៅដាំបាយធ្វើម្ហូបហើយណាតាមស្រួលទៅកូនចាម៉ែរចនាគ្នាពិបាកចិត្តណាឯងអាជីវកម្មលក់ចង្រិតរបស់យើងកំពុងតែដំណើរការទៅរលូនផងមានម៉ួយគេកំងយកទៅលក់បន្តនៅពេញកាន់តែច្រើនទៀតតែវាទាស់ត្រង់ថាយើងអត់អាចរកចង្រិតមកផ្គត់ផ្គង់តាមតម្រូវការគេបានអ្នកទិញក៏កាន់តែច្រើនឡើងរាល់ថ្ងៃហើយធ្វើម៉េចឲ្យយើងអាចរកចង្រិតមកផ្គត់ផ្គង់ឲ្យគេបានណាណោះបើយើងមិនអាចរកចង្រិតបានគ្រប់គ្រាន់ណាវាតតែយើងបើកសិដ្ឋានចិញ្ចឹមវាទើបអាចមានចង្រិតយកទៅផ្គត់ផ្គង់តាមតម្រូវការរបស់អតិថិជនយើងបានណែតែបើកសិដ្ឋានចិញ្ចឹមចង្រិតមិនងាយទេណាត្រូវការលុយច្រើនណាហើយត្រូវការទាំងចំណេះដឹងបច្ចេកទេសពីការចិញ្ចឹមថែទាំទៀតពួកយើងអត់មានចេះអីទេហើយដូចជាគ្មានធនធានគ្រប់គ្រាន់ទៀតតើយើងបើកសិដ្ឋានចិញ្ចឹមចង្រិតមិនកើតទៅអេចៃដន្យមែននេះណែពួកម៉ាក់ឯងឃើញព័ត៌មានល្អមួយនៅលើ Facebook ព័ត៌មានអីគេទៅពីមើលគ្នាមកណាមើលឯងមើលណែទំព័រ Facebook របស់សហគ្រិនខ្មែរ Enterprise កម្មវិធីវេទិកាវិនិយោគ Venture Capital ណៃនៅក្នុងគណនីនេះគឺមានបង្ហោះនៅព័ត៌មានចំណេះដឹងល្អៗជាច្រើនទាក់ទងនឹងការធ្វើអាជីវកម្មនិងបំផុសគំនិតអប់រំសម្រាប់សហគ្រិនជាច្រើនមើលទៅគួរចាប់អារម្មណ៍មកពុកម៉ាក់មើលគេសរសេរលម្អិតពាក់ព័ន្ធនឹងឱកាសទទួលបានកញ្ចប់ថវិកាដើម្បីពង្រីកអាជីវកម្មពីសហគ្រិនខ្មែរទៀតណាចាំគ្នាអានឲ្យស្ដាប់កម្មវិធីវេទិកាវិនិយោគត្រូវបានរៀបចំឡើងក្នុងគោលបំណងជាស្ពានផ្សារភ្ជាប់រវាងក្រុមអ្នកវិនិយោគនិងអ្នកធុរកិច្ចថ្មីដើម្បីឈានចូលទៅដល់ការវិនិយោគហើយអាចទទួលបានកញ្ចប់ថវិកាពីវិនិយោគិនដែលបានចូលរួមស្ដាប់នៅក្នុងកម្មវិធីនោះយកទៅពង្រីកអាជីវកម្មរបស់ខ្លួនល្អណាស់សម្លាញ់តែប៉ុណ្ណេះពួកយើងមានសង្ឃឹមហើយត្រូវហើយពួកយើងអាចមានឱកាសទទួលបានកញ្ចប់ថវិកាដើម្បីយកមកពង្រីកអាជីវកម្មរបស់ពួកយើងហើយកសិដ្ឋានចិញ្ចឹមចង្រិតរបស់ពួកយើងនឹងលេចជារូបរាងឡើងចាអញ្ចឹងពួកយើងចែកគ្នាធ្វើការទៅតាមជំនាញពួកយើងទៅណាមើលផេកសហគ្រិនខ្មែរក៏មានចែករំលែកអត្ថបទព័ត៌មានសំខាន់និងល្អច្រើនណាគួរឲ្យចាប់អារម្មណ៍មែនទែនមានទាំងអត្ថបទពីការចាប់ផ្ដើមអាជីវកម្មថ្មីការគ្រប់គ្រងចំណូលចំណាយមានប្រយោជន៍ច្រើនមែនទែនមើលហើយមានកម្លាំងចិត្តព្រឹសហ្មងបាទអញ្ចឹងសម្រាប់ចេះទៅរចនាឯងទទួលខុសត្រូវជាអ្នកសរសេរគម្រោងអាជីវកម្មឲ្យបានលម្អិតពីតម្រូវការសាច់ប្រាក់ដែលយើងត្រូវការយកមកពង្រីកអាជីវកម្មរបស់យើងព្រោះថាឯងពូកែភាសាអង់គ្លេសហើយនឹងជំនាញក្នុងការគណនាស្រាប់ហើយចំណែកឯកសារវិញគឺត្រូវទទួលខុសត្រូវក្នុងការរៀបចំឯកសារផ្សេងដើម្បីដាក់ពាក្យចូលរួមការប្រកួតឯគ្នាវិញគឺត្រូវធៀមខ្លួនជាអ្នកឡើងទៅនិយាយដើម្បីធ្វើបទបង្ហាញលើវេទិកាគិតមិនដែរអូខេល្អណាស់អញ្ចឹងពួកយើងសម្រេចតាមនឹងចុះអូខេអញ្ចឹងពួកយើងផ្ដើមរៀបចំគម្រោងចាប់ពីថ្ងៃនេះហ្មងទៅវារួចកាន់តែលឿនណាគឺកាន់តែល្អខ្ញុំជឿថាពួកយើងអាចធ្វើបានហើយពួកយើងនឹងជោគជ័យទាំងអស់គ្នា Yes ស្មារតីក្រុមនារីចង្រិតស៊ូយេណែក្មេងៗ
បាយទឹកឆ្អិនអស់ហើយនាំគ្នាទៅលាងដៃលាងអីទៅណានឹងអាលហូបបាយជុំគ្នា ចាមីងល្ងាចនេះបានភ្លក់ស្នាដៃមីងទៀតហើយខ្ញុំបានឆ្ងាញ់មាត់ទៀតណានេះ កេសររចនាគម្រោងរបស់យើងរួចរាល់អស់ហើយមែនទេ ចារួចរាល់ហើយនៅតែយកទៅដាក់ប្រកួតក្នុងកម្មវិធីឯងហើយនិយាយចឹងដូចជាបាត់ភិរិនឲ្យឆឹងប្រហែលថ្ងៃនេះដូចជាមិនឃើញភិរិនសោះ អូនិយាយដល់ភិរិនណាខ្ញុំនឹកឃើញរឿងមួយ ឯងនឹកឃើញរឿងអីគេស ភិរិនណាគេប្រខែខាង technology គេចូលចិត្តស្រាវជ្រាវលើអ៊ីនធឺណិតហើយមានបំណងចង់បង្កើត app លក់ផលិតផលកសិកម្មគ្មានជាតិគីមីណែបើបានគេចូលរួមមកពួកយើងលយហ្មងគឺយើងអាចដាក់លក់ចង្រិតយើងនៅក្នុងកម្មវិធីទូរស័ព្ទដៃរបស់ភិរិន មែនហើយត្រូវហើយអញ្ចឹងឆាត់តាក់តងទៅគេភ្លាមបើគេបានដឹងដំណឹងហ្នឹងគេអាចនឹងចាប់អារម្មណ៍ចូលរួមមួយពួកយើងបាន បើអញ្ចឹងខ្ញុំនឹងតាក់ទងហៅគេមក អេមាននឹងអីហ្នឹងកមុំលើនិយាយឈ្មោះខ្ញុំនិយាយដើមខ្ញុំមែន យីនឹកដើមនឹងហាមដល់តែម្ដងណកំឡោះភិរិនខ្ញុំមានដំណឹងល្អចង់ប្រាប់ភិរិនឯង ដំណឹងល្អអីទៅរចនា ភិរិនមានបំណងចង់បង្កើត app លក់ផលិតផលកសិកម្មគ្មានជាតិគីមីត្រូវទេ បាទមែនហើយប៉ុន្តែខ្ញុំខ្វះលុយដើម្បីទ្រទ្រង់គម្រោងហ្នឹង ភិរិនឯងចាប់អារម្មណ៍ចូលក្រុមជាមួយពួកខ្ញុំអត់ខ្ញុំកំពុងរៀបចំឯកសារដាក់ពាក្យចូលកម្មវិធីនេះភិរិនឯងអានការផ្សព្វផ្សាយនេះមើល សហគ្រិនខ្មែរ Enterprise កម្មវិធីវេទិកាវិនិយោគ Venture Capital ណៃអាចជួយអ្នកធុរកិច្ចថ្មីឲ្យបានកញ្ចប់ថវិកាពីវិនិយោគិនដែលចាប់អារម្មណ៍ជាមួយអាជីវកម្មក្នុងស្រុកនេះជាឱកាសសម្រាប់ធុរកិច្ចថ្មីទទួលបានការវិនិយោគដើម្បីពង្រីកអាជីវកម្មរបស់ខ្លួន ចាត្រូវហើយភិរិន ពិតជាគួរឲ្យចាប់អារម្មណ៍មែនតាតោះយើងចូលក្រុមជាមួយគ្នាហ្មងខ្ញុំកំពុងថាបបួលក្រុមរចនាឯងលក់ចង្រិតនៅក្នុង app ខ្ញុំផងព្រោះវាជាចំណីគ្មានជាតិគីមី ត្រូវម៉ាច់ហ្មងភិរិនតោះអញ្ចឹងយើងចាប់ផ្ដើមហ្មងទៅ ស៊ូយើង ទី2ដល់ពេលដែលឯងត្រូវឡើងធ្វើបទបង្ហាញលើវេទិកាឯណាពួកម៉ាក់ណែធ្វើបានល្អ ខ្ញុំជឿថាឯងអាចធ្វើបានត្រូវតែញញឹមឲ្យមានមុនស្នេហ៍ហើយផ្ដោតចិត្តផ្ដោតអារម្មណ៍ទៅលើគម្រោងដែលយើងត្រូវនិយាយស៊ូ ចាស៊ូខ្ញុំអាចធ្វើបាន yes ចៃយោនៅទីបំផុតពួកយើងធ្វើបានសម្រេចហើយពួក
ពួកយើងទទួលបានកញ្ចប់ថវិកាដើម្បីពង្រីកអាជីវកម្មរបស់យើងហើយយេ ទីបំផុតណាការស្ថានចាំចង្រិតរបស់ពួកយើងណានឹងលេចចេញជារូបរាងឆាប់ៗនេះហើយទី2ឯងពិតជាធ្វើបានល្អណាស់ពួកម៉ា ការពិតពួកយើងសុទ្ធតែប្រកែដូចគ្នាជោគជ័យនេះគឺការចេញពីការប្រឹងប្រែងរបស់ពួកយើងទាំងអស់គ្នាឯងហើយចុះឯណាភិរិនណោះ អូខ្ញុំនៅនេះទីបំផុតយើងធ្វើបានហើយខ្ញុំនឹងបញ្ញាប់រៀបចំអេបហើយដាក់ចង្រិតយើងចូល តាមពិតទៅបើសិនជាយើងមិនបានសាកល្បងចូលរួមកម្មវិធីនេះទេពួកយើងពិតជាមិនបានដឹងពីសមត្ថភាពរបស់ខ្លួនឯងក៏ដូចជាបង្ហាញឲ្យអ្នកផ្សេងដឹងថាក្មេងជនបទដូចជាពួកយើងមានសមត្ថភាពនឹងធ្វើវាឲ្យកាត់ឡើងបានដែរ ខ្ញុំសឹងតែអត់ជឿថាពួកយើងអាចមកដល់ថ្ងៃនេះទេជោគជ័យរបស់យើងលើកនេះមិនត្រឹមជាក្តីសម័យរបស់ពួកយើងទេតែវាជួយបន្ថែមការងារនិងប្រាក់ចំណូលដល់បងប្អូនក្នុងភូមិយើងទៀតផង I'm so excited តោះពួកយើងនៅចាំអីទៀតពេលនេះពួកយើងរត់តែរវល់ហើយចាត់ចែងការងារតាមទូនាទីទៅ តោះ រឿងសំឡេងបែរិត្រីនាំមកជូនដោយសហគ្រិនខ្មែរមានចក្ខុវិស័យខ្លាចជាថ្នាក់ជាតិសម្រាប់ការលើកកម្ពស់គ្រប់សកម្មភាពរបស់វិស័យសហគ្រិនភាពសូមតាមដានស្ដាប់សាច់រឿងថ្មីៗនៅលើគេហទំព័រ Facebook ផ្លូវការរបស់សហគ្រិនខ្មែរក៏ដូចជា Subscribe និងចុចរូបកណ្ដឹងលើ Channel YouTube សហគ្រិនខ្មែរដើម្បីមើលវីដេអូជាច្រើនផ្សេងទៀត